ាពីផាត់កាត់ខាំខាតមើលពពកអំបែកពពកអំបែកដេរដាំងមើលព្រះទីពពកព្រះទីផាត់កាត់ខាំខាតមើលពពកអំបែកពពកអំបែកដេរដាំងមើលគេទៅធ្វើអ្វីទៅធ្វើអ្វីអីក៏ច្រើនម្ល៉េះគេទៅអស់ទីផ្ទះទៅចោលស្រែចោលចំការមើលគេទៅធ្វើអ្វីទៅធ្វើអ្វីអីក៏ច្រើនម្ល៉េះគេទៅអស់ទីផ្ទះទៅចោលស្រុកចោលកណ្ដាលការនេះមានទុកប្រាថ្នាសុខជាតិក្រោយទៅឆ្ងាយពេកហើយពេកហើយអរអ្នកស្រុកជាតិនេះមានទុកធ្វើបុណ្យសុខជាតិក្រោយបុណ្យឆ្ងាយពេកហើយពេកហើយអរអ្នកស្រុកបុណ្យភ្លឺទីជាតិនេះបុណ្យភ្លឺទៅជាតិនោះបើជាតិនេះមានទុកផ្លិចមិនរកទុកហើយព្រះបងអបញ្ញាបាយខាវនកាប់មុខទៅធ្វើបុណ្យអ្នកស្នូប្រយ័ត្នគេបោកអើយដូចកាប់ហាច់ណាឬព្រាសាចំឡាយប្រាជ្ញវិញ្ញាណផ្លិចមិនធ្លាប់ឮ